អូខេបងប្អូនថ្ងៃនេះវីដេអូរបស់ខ្ញុំចង់បង្ហាញពីការទទួលបាន Subscribe ពីមិត្តនៅក្នុង YouTube របស់គ្នាខ្ញុំចូលទៅតាមដានបងប្អូនអស់គ្នាហើយខ្ញុំចូល Firefox ដោយសារតែ Firefox របស់ខ្ញុំចូល YouTube រាល់ថ្ងៃអញ្ចឹងវាស្គាល់ឲ្យយើងនៅទីនេះ Top size មកអញ្ចឹងយើងចូលទៅនឹងមកអញ្ចឹងនេះជា Profile របស់ខ្ញុំអញ្ចឹងការទទួលបាន Subscribe ពីគេដល់ទៅ614នេះក៏មានការប្រម៉ូទពីបងអបាដែរហើយទី1ទី2យើងក៏ប្រឹងផលិតវីដេអូ original ដូចគ្នាអញ្ចឹងវីដេអូ original របស់យើងនេះគឺមិនជាប់ copyright ពីអ្នកដទៃទេអញ្ចឹងនៅពេលដែលខ្ញុំទទួលបាន subscribe ពីមិត្តភ័ក្តិទាំងអស់គ្នាហ្នឹងមិត្តភ័ក្តិទាំងអស់គ្នាខ្ញុំក៏ទៅ subscribe ជាមួយគាត់វិញដែរកន្លែងនេះខ្ញុំចង់បង្ហាញបងប្អូនពីកន្លែង notification នេះចឹងកន្លែងហ្នឹងគឺនេះគឺយើង comment ទៅក្រោមវីដេអូរបស់គេថាយើងបានរាប់អានបងរួចទៅហើយ complete អូនផងពិសាហ្នឹងជំនួសដោយជួយ subscribe ខ្ញុំវិញជួយ like វីដេអូរបស់ខ្ញុំជួយមើលវីដេអូរបស់ខ្ញុំមកចប់ហើយជួយ comment ក្រោមវីដេអូរបស់ផងមកផងចឹងកន្លែងមួយនេះគេដាក់សញ្ញាបេះដូងនេះគឺបើនេះតើគេពេញចិត្តនៅ comment របស់យើងហ្នឹងហើយគេដឹងថាយើងនឹងបានចូលមើលវីដេអូរបស់គេមកចប់អញ្ចឹងយើងអរគុណគេអញ្ចឹងយើងត្រូវតែចូលទៅមើលវីដេអូរបស់គេមកចាំវិញចុច like ចុច comment ឲ្យគេគ្រប់គ្រងគេវិញផងអញ្ចឹងដូចគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីការចូលទៅមើលការ subscribe ពីគេអញ្ចឹងកន្លែងនេះគេ comment វិញគឺមានសញ្ញាបែបនេះ online អញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនអំពីអ្នកដែល subscribe ខ្ញុំអញ្ចឹងគេតាមដានបងនេះបងប្អូននេះគាត់ subscribe មកខ្ញុំមកខ្ញុំ subscribe ទៅគាត់ទៅវិញយូរហើយនេះគាត់បាន672អញ្ចឹងយើងខ្ញុំក៏បានមើលវីដេអូរបស់គាត់មកចប់វិញហើយខ្ញុំ comment ទៅគាត់ហើយដែរប៉ុន្តែខ្ញុំនឹងបន្តមើលវីដេអូរបស់គាត់បន្ថែមទៅទៀតដើម្បីជួយលើកទឹកចិត្តរបស់គាត់ហើយយើង like វីដេអូរបស់គាត់មួយទៅហើយយើង comment ទៅគាត់មួយដោយភាសាល្អៗទៅភាសាយើង comment ហ្នឹងតាក់ទងជាមួយនឹងនេះបងប្អូនគឺគាត់ដាក់ថាយើងធ្វើមុខម្ហូបអីយ៉ាងទៅអញ្ចឹងយើងដាក់ថាឆ្ងាញ់ខ្ញុំ comment ពាក្យថាឆ្ងាញ់អូខេយើងដាក់ប៉ុណ្ណឹងមួយទៅហើយយើងទុកចោលយ៉ាងទៅយើងមើលវីដេអូរបស់គាត់មកចប់យើងលើកទឹកចិត្តឲ្យគាត់វិញអញ្ចឹងយើងបន្តទៅមើលអ្នក subscriber របស់យើងទៀតនេះវីដេអូនេះខ្ញុំបង្ហាញពីអ្នកដែល subscriber មកខ្ញុំទេអញ្ចឹងខ្ញុំលើកទឹកចិត្តតែដែលមានអ្នកខ្លះយើង comment តបទៅគាត់វិញទៅវិញទៅមកអញ្ចឹងអាហ្នឹងខ្ញុំមិនទាន់បង្ហាញទេដោយសារតែខ្ញុំបដាក៏ដូចជា focus ទៅលើតែ subscriber ទេបងប្អូននេះបងរយល់ការពិតនេះធ្លាប់ប្រម៉ូទខ្ញុំបានឡើង subscribe អញ្ចឹងខ្ញុំអរគុណគាត់ខ្ញុំមិនភ្លេចគុណគាត់ទេពេលដែលខ្ញុំបានជោគជ័យខ្ញុំក៏មិនភ្លេចគាត់កុំឲ្យថាគេខំជួយយើងហើយយើងបានធំធាត់ឬក៏
ជោគជ័យទៅយើងបំភ្លេចគាត់ចោលមែនទេបងប្អូននៅតែគ្រប់គ្រងគាត់ជារៀងរហូតពេលគាត់ចេញវីដេអូវីដេអូខ្ញុំទៅមើលតែ like តែ comment ទៅ view មើលរហូតអញ្ចឹងនេះបងប្អូនបងមួយនេះគាត់ subscriber មកយើងដែរឈ្មោះអាចារ្យ Lazy អញ្ចឹងយើងចូលទៅមើលវីដេអូរបស់គាត់ហើយ comment តាក់គាត់ល្អល្អទៅគាត់នឹង comment មកយើងវិញដោយសារគាត់ subscribe មកយើងហើយហើយប៉ុន្តែខ្ញុំក៏ subscribe ហើយទៅគាត់ដែរប៉ុន្តែនេះវីដេអូនេះខ្ញុំចង់បង្ហាញអញ្ចឹងណាដើម្បីទទួលបាន subscribe ព្រោះយើងមើលវីដេអូរបស់គាត់មកចប់ទៅយើងនឹងទទួលបាន subscribe ព្រោះខាង YouTube គេនឹងដក subscriber ទៅយើងទៅវិញបើមិនយើងមិនបានមើលនេះខ្ញុំមើលវីដេអូរបស់គាត់មកចប់រួចហើយខ្ញុំចង់មើលវីដេអូមកចប់ទៀតហើយខ្ញុំ comment ពាក្យល្អល្អទៅគាត់ហើយខ្ញុំ like អញ្ចឹងទៅអញ្ចឹងវីដេអូរបស់ខ្ញុំនេះខ្ញុំចង់បង្ហាញថាខ្ញុំទទួលបាន subscribe ពីគេដោយសារតែខ្ញុំពេលគេ subscribe ខ្ញុំខ្ញុំ subscribe តែគេខ្ញុំចុច like វីដេអូគេខ្ញុំចូលមើលវីដេអូរបស់គេខ្ញុំ comment មួយយើងដាក់ពាក្យថា hi bro មកទៅអូខេបងប្អូនវីដេអូរបស់ខ្ញុំនេះចង់បង្ហាញបងប្អូនតែប៉ុណ្ណឹងទេហើយខ្ញុំនឹងធ្វើsubscriber បើសិនជាមានមិត្តថ្មីថ្មី subscribe មកខ្ញុំខ្ញុំនឹងធ្វើបែបនេះទៅពួកគេហើយនៅពេលណាដែលពួកគេខ្ញុំ subscriber គេនោះខ្ញុំនឹង subscribe ទៅគេវិញដូចគ្នាកុំភ្លេចជួយ subscribe ខ្ញុំផងខ្ញុំនឹងសងទៅបងប្អូនវិញទាំងអស់ដូចគ្នាអូខេអញ្ចឹងយើងបញ្ចប់វីដេអូហ្នឹងត្រឹមហ្នឹងបាយបាយបងប្អូនLet it go, think about it, go. Think about it, high and high.